ោយកម្លាំងផ្លូវភេទនិងមានប្រយោជន៍យ៉ាងច្រើនចំពោះសុខភាពបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរកាន់តែច្រើននិយមចូលចិត្តញ៉ាំអូយស្ទ័រជាអាហារដោយសារតែរសជាតិរបស់វាបរោះចូលចិត្តញ៉ាំវាជាអាហារនៅពេលល្ងាចព្រោះវាត្រូវបានគេនិយាយថាជាអាហារប៉ូវកម្លាំងផ្លូវភេទបានយ៉ាងល្អទោះជាមានការពេញនិយមខ្លាំងក៏អ្នកបរិភោគភាគច្រើនមិនបានដឹងពីអត្ថប្រយោជន៍របស់វាចំពោះសុខភាពដែរថ្ងៃនេះឆានែលរបស់យើងខ្ញុំសូមប្រាប់ពីអត្ថប្រយោជន៍របស់វាចំពោះសុខភាពមានដូចខាងក្រោមបង្កើនសមត្ថភាពផ្លូវភេទឲ្យខ្លាំងបានយូរជួយបង្កើនប្រព័ន្ធការពាររាងកាយឲ្យរឹងមាំធ្វើឲ្យខួរក្បាលដំណើរការបានល្អជួយធ្វើឲ្យភ្នែកភ្លឺច្បាស់និងជៀសផុតពីជំងឺផ្សេងៗជួយថែរក្សាស្បែកឲ្យមានភាពស្រស់ស្អាតបង្កើនធាតុពលរាងកាយជួយជំរុញឲ្យឆ្អឹងមានសុខភាពរឹងមាំ